ជាទៀតយើងទេក្រូចមិនខ្ញុំខែខែហ្នឹងអត់មានរត់ខែហ្នឹងអត់មានរត់ខែហ្នឹងបាត់ធំខ្លាំងខ្លាំងហ្នឹងប្រៃខ្ញុំទៅអត់ជឿណ៎តែគេលើកកោមកស្មារតីតែមនុស្សនោះទៅបាយ